Yeah សួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍អ្នកទាំងគ្នាមកកាន់ម្ដងថ្ងៃទី1របស់ខ្ញុំបាទអញ្ចឹងគឺឥឡូវនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាពីការដាំបាយបាទតើរបៀបដាំបាយយ៉ាងណាធ្វើឲ្យវាឆ្ងាញ់វាឆ្អិនល្អតើអ្នកទាំងអស់គ្នាណាខ្លះដែលមិនទាន់ចេះដាំបាយបាទអាចមើលវីដេអូនេះបានបាទ Let's go អ្នកទាំងអស់គ្នាបាទឥឡូវបានមកដល់ហើយជាដំបូងអ្នកទាំងអស់គ្នាគ្រាន់តែមានឆ្នាំងមួយណាហើយយើងធ្វើការចាក់អង្ករចូលបាទបន្តិចអូខេអ្នកទាំងអស់គ្នានេះអង្ករចាក់ចូលបែបនេះមកយើងធ្វើការដាក់ទឹកចូលដើម្បីលាងជម្រះអង្ករឲ្យស្អាតអូខេអ្នកទាំងអស់គ្នានេះជាទឹកចាក់ចូលមកស្ករទឹកអត់យើងថាលាងវាអូខេអ្នកទាំងគ្នាបាទទឹកយើងធ្វើការដាក់លិចមួយឆ្នាំងដែរមកគឺមួយឆ្នាំងដែរបែបនេះលិចបែបនេះហើយអង្ករសូមបញ្ជាក់អ្នកទាំងគ្នាចង់បានប្រហែលគឺដាក់ប៉ុណ្ណឹងទៅអង្ករហ្នឹងស្លាញ់ប៉ុណ្ណាដាក់ប៉ុណ្ណឹងតែទឹកយើងដាក់លិចឆ្នាំងដែររបស់យើងនិយាយទៅតាមលទ្ធភាពនៃអង្កររបស់យើងអូខេអ្នកទាំងអស់គ្នាបាទឥឡូវយើងរៀបចំវិចខ្ចប់រួចហើយគឺដាក់ចូលឆ្នាំងបែបនេះហើយយើងជាមួយនឹងចក្រានអគ្គិសនីរបស់យើងគឺយើងដាក់វាចូលទៅបាទដាក់វាចូលបែបនេះបាទហើយយើងចុចបែបនេះដាក់ភ្លើងចឹងបាទជាងកុំភ្លេចដោតហ្វ្រីភ្លើងហ្នឹងបាទវាចឹងចាំមើលលទ្ធផលនៃការឆ្អិនរបស់វាថាវារសជាតិឆ្ងាញ់បែបណាអូខេអ្នកទាំងអស់គ្នាគឺថាបាយរបស់យើងគឺឆ្អិនហើយដែរគឺឆ្អិនល្អមែនទែនមើលភ្លុកសាក់មើលអូខេដុសភ្លុកសិនអ្នកទាំងអស់គ្នាបាទរសជាតិបាយបាទគឺបាយនៅតែបាយបាទអត់ខ្លាចទៅជាសាច់គោបានទេអូខេអ្នកទាំងអស់គ្នាឥឡូវយើងរៀបចំហើយដែរមកញ៉ាំបាយជាមួយខ្ញុំទាំងអស់គ្នាបាទអើយអញ្ចឹងវីដេអូមួយនេះគឺដល់ទីបញ្ចប់ហើយបាទសូមអរគុណអ្នកទាំងអស់គ្នា